និយាយថា牛排牛排ដល់ពេលនេះគឺគេនំខេកអូតែមិនមែនតែនំខេកទេតែថានំនំនំពងទានៅខាងនំខេកហ្នឹងមិនមាននំពងទាក្នុងហ្នឹងទៅអត់អញ្ចឹងអានំដែលនំពងទានំឡើងដែលយើងយកទៅសែនលោកខែហ្នឹងក៏គេហៅថា蛋糕ដែរដូចគ្នានំពងទានំឡើងឬក៏នំខេកយើងហៅថា蛋糕ទាំងអស់នៅចិនអូ蛋糕 好ឥឡូវយើងពាក្យយើងរៀនរួចហើយឥឡូវចូលជាឃ្លាវិជ្ជករ不是វិជ្ជករសន្ទនា好，我们来看一下，比如说这里有រៀនពាក្យមុន哦，新词，喜欢，喜歡មានន័យថាចូលចិត្តអូ喜歡ចូលចិត្តដល់ពេលបើយើងចង់និយាយថាអត់ចូលចិត្តទេនិយាយថា不喜歡不不នឹងទេបដិសេធចឹងតែយកអត់ចូលចិត្តទេមានថាយើងបដិសេធចឹងប្រើ不喜歡អូបើយើង喜歡យើងថា喜歡អូបើ不喜歡គឺមិនចូលចិត្តកន្លែងនេះអានថា吃អូ吃នឹងញ៉ាំតែកន្លែងនេះមាន C H 拼音吃拼音 C H នឹងត្រូវថាខាំថ្មិញអានឲ្យចេញសលេងខ្យល់វាឈឺបើយកខាំថ្មិញទៅវាចេញសលេងឈឺអានេះអត់ត្រូវទេជឿថាឈឺខាំថ្មិញបន្តិច吃吃នឹងញ៉ាំអូ吃ញ៉ាំ好，这里是苦瓜啊，苦瓜នេះពាក្យក្រៅទេអូ苦瓜ហ្នឹងគឺ苦苦នេះល្វីង瓜ហ្នឹងផ្លែផ្លែណាល្វីងផ្លែគេផ្លែម្រះអូ苦瓜ផ្លែម្រះ行好，你喜欢吃什么？你喜欢吃什么？បើថាអ្នកអូ你អ្នកដល់ពេល喜歡ចូលចិត្តដល់ពេល喜歡吃ចូលចិត្តញ៉ាំ